មកជពាក់ទាំងលោកទៀត មានចូលប៉ុនជពាក់ទៀត អរញោម តែដល់ពេលកុនមែនតើណា ចូលប៉ុនជពាក់សិនណា។ ឥឡូវមានញាតិញោមទៅជពាក់អាត្មាច្រើនណាស់ណា ញោមមកដឹងហ៎? បើមិនមែនណា គាត់ថាដេចគុណណាកណាចង់ធ្វើចហាន់មកពេលប្រគេនលោក ប៉ុន្តែដីលក់មិនតាន់ដាច់ ចាំមើលតែដីដាច់កណាមកធ្វើចង្ហាន់មកពេល ធ្វើម៉េចដេចគុណជួយបន់ឲ្យលក់ដីដាច់។ បាទ ហើយអាហ្នឹងជាពាក់អាត្មាហើយណា ដីអត់តាន់ដាច់ទេ តែដាច់តិចភ្លេច។ ឥឡូវនិយាយតាមឡាយឲ្យហើយ គេលុយញោមលក់ដីដាច់ភ្លេច បាទ ហ្នឹងហើយ។ អាត្មាមិនដឹងបន់មិនទេ ជាបន់ទៅចឹង សុំឲ្យញោមលក់ដាច់ណាញោមណា លក់ទៅ លក់ទៅ លក់ឲ្យដាច់ទៅ។ សេដ្ឋីម្នាក់នៅក្រុងរាជក្រឹស សេដ្ឋីហ្នឹងមានណា ឲ្យតែពាក្យថាសេដ្ឋីមានណា បើមានទ្រព្យសម្បត្តិស្ដុកស្ដំ ខំប្រឹងរកទ្រព្យមក ប្រមូលទ្រព្យនឹង សំទ្រព្យនឹងទុកយូរទៅ ចេះតែមានទៅមានទៅ គាត់មានកូនប្រុសម្នាក់។ កូនប្រុសហ្នឹងមានម្នាក់ គាត់គិតណា ទ្រព្យសម្បត្តិដែលខំប្រឹងទាំងយប់ទាំងថ្ងៃហ្នឹង គឺនឹងបន្សល់ទុកឲ្យកូននៅពេលដែលអត់ពីខ្លួនទៅ។ ញាតិញោមអត់មានគិតចឹងដែរ គិតដែរតែហ្នឹងហើយ ត្រូវហើយ។ បើគិតក៏គិតទៅ មិនគិតក៏អត់ទៅ ហ្នឹងរឿងរបស់ញោម។ គ្រាន់ថាទ្រព្យសម្បត្តិទាំងអស់ហ្នឹង ខំប្រឹងដែលមិនមានពេលទំនេរហ្នឹង ទុកសម្រាប់កូននៅពេលដែលអត់ពីខ្លួនទៅ ហើយគាត់តែងតែហៅកូនគាត់មកប្រាប់ កូនណា អត់ពីឪទៅ ថែរក្សាទ្រព្យសម្បត្តិណា ប្រឹងរក្សាទ្រព្យសម្បត្តិហ្នឹង ព្រោះទ្រព្យសម្បត្តិយើងមានប៉ុណ្ណេះប៉ុណ្ណេះ។ ប្រាប់កូនរហូតថាមានប៉ុណ្ណេះប៉ុណ្ណេះ។ ញាតិញោមដឹងមានប្រមាណទេ? មានរហូតដល់ទៅ40កោដ 40កោដ។ បើយើងគិតជាកហបណៈ 1000កហបណៈស្មើនឹងមាស60តម្លឹង ដល់ពេលកោតអាហ្នឹងមិនដឹងមាសប្រហែលតម្លឹងឯ40កោតហើយ។ បើឡៃតែអង្គុយបោកឲ្យញោម អត់មានពេលទេសរឿងហ្នឹងទេ។ គាត់ប្រាប់កូន ឥឡូវបាន39កោតអីកូន ឥឡូវដល់40កោតអីកូន ប្រាប់កូនអញ្ចឹង កូនដល់កូននេះញោម រៀនក៏មិនរៀន ចំណេះដាក់ខ្លួនក៏អត់ ព្រោះអាងអី ទោះអញមិនរៀន ទោះអញមិនប្រឹង ក៏អញមាន40កោស្រេចហើយ ឃើញទេញោម? នេះឥឡូវហ្នឹងអាចពេលខ្លះអញ្ចឹងណា អានេះមិនមែនទាំងអស់ទេ ប៉ុន្តែអាត្មាថានេះថា បើសិនជាមិនចាប់អារម្មណ៍ ពេលខ្លះកូនវាអាងអញ្ចឹងណា អឺអញប្រឹងធ្វើអី បើ40កោទៅណា ប្រឹងធ្វើអីអញ្ចឹង អានេះវាអត់ប្រឹងមែន។ ថ្ងៃក្រោយមកឪពុកនេះក៏ស្លាប់ ស្លាប់ហើយណា ស្លាប់ហ្នឹងវាស្មើងាប់ចឹងមែនទេណា? ហ្នឹងហើយ តែលោកអត់យល់ ស្លាប់ហ្នឹង ស្លាប់ហ្នឹងងាប់ហ្នឹងហើយ។ ដល់ពេលស្លាប់ទៅ ព្រះរាជាត្រូវស្វែងរកសាច់ញាតិដើម្បីស្នងមរតក អញ្ចឹងសួរនាំទៅដឹងថាមានកូនមួយ ដើម្បីស្នងមរតក អញ្ចឹងក៏តែងតាំងទ្រព្យសម្បត្តិនេះនិងមុខងារជាសេដ្ឋីឲ្យទៅកូនដែលអត់បានចេះដឹងអីសោះ ឃើញទេញោម? អត់រៀន មិនចេះដឹង គ្មានវិជាសាស្ត្រ សិលសាស្ត្រ យុទ្ធសាស្ត្រអីទាំងអស់។ អញ្ចឹងឡើងមកជាសេដ្ឋីផ្លេត មានអារម្មណ៍សប្បាយចិត្ត គាត់សប្បាយចិត្តណា គាត់ថាឪពុកអញបានរកទ្រព្យទុកច្រើនណាស់ ចឹង40កោតនេះអញចាយមិនអស់ទេ។ ចឹងបាច់រទៀតទេ អញចាយមិនអស់ទេ 40 កោតនេះ ចាប់ផ្ដើមចាយវាយលបែងក៏លបែង ផឹកស្រាក៏ផឹកស្រា ហើយខូចដល់ប៉ុណ្ណេះទៀត មនុស្សស្រីប្រពន្ធគេក៏ដោយ បើថាស្រឡាញ់ហើយគឺតើបានហ្នឹងឯង ព្រោះអាងមានទ្រព្យសម្បត្តិហ្នឹងឯងញោម ប្រឹងអញ្ចឹងឯង គឺបានន័យថាយូរយូរទៅអត់មានខ្វល់អីទាំងអស់ គឺខ្វល់តែមកមុខថាអញមិនរទេ ព្រោះឪពុកអញសល់ច្រើនណាស់ ឃើញទេញោម សល់ច្រើនណាស់ ឪពុកអញទុកឲ្យ ចូលកលព្រិជារាល់ថ្ងៃ ព្រិជាចេញពីកលព្រិជាជួបអ្នកផឹកនៅមាត់ផ្លូវហ្នឹង គេចេះតែហៅ អឺលោកសេដ្ឋីសំសួនណា ទៅណាមកឯណានេះ ក៏ចេះឆ្លើយទៅ ហៅមួយថ្ងៃពីរថ្ងៃ ហៅញឹកទៅក៏ចុះពីអទេស អឺលោកសេដ្ឋីបានអញ្ជើញមកហើយ ដាក់មិនបន្តិចទៅ ដាក់គេបន្តិច ដាក់យូរយូរទៅវាញៀន លែងហៅគេ លែងគេហៅ យើងហៅគេវិញរាល់ដង អីជីគេហៅ ថ្ងៃនេះគេអត់ហៅ អញ្ចឹងហៅគេវិញ ថ្ងៃហ្នឹងមានអីផឹកទេ ថ្ងៃនេះអាហ្នឹងអញ្ចឹង ក៏គេប្រាប់ថាឥឡូវខ្ញុំវាអត់មានអីសោះ កុំទៅភ័យ ទ្រព្យយើងច្រើនណាស់ ចាយវាយមិនយូរប្រមាណ ទ្រព្យដែលមិនរថែមចាយតែរហូត យូរទៅវាគង់អស់ មែនទេញោម? គង់អស់ទេ អស់ដូចគ្នា។ ពីដើមយើងបញ្ចូលលគុយនៅស្រុកខ្មែរ បញ្ចូលលគុយ បើគុយមិនប្រឹងបញ្ចូលទេ តែវាអស់ភ្លើងហើយ ចាប់ទូរទស្សន៍ ចាប់អំពូលម៉ែត្រអីអត់ភ្លឺទេ។ យ៉ាងណាមិញ ប៉ុនបើវាមានហើយមិនព្រមថែមទៀតទេ តអស់អាប៉ុនចាស់ហ្នឹងវហើយកុនហើយ មិនអញ្ចឹងឯងញោម? នេះឥឡូវហ្នឹងបើយើងវិភាគ យើងពងចាយប៉ុនចាស់ ពងចាយប៉ុនចាស់ មកនៅស្រុកបារាំងធ្វើការងារបានប្រាក់បានកម្រៃ ជួបជុំគ្រួសាររស់នៅសុខស្រួល អាហ្នឹងពេលខ្លះប៉ុនចាស់ទេអ្នកញោម មែនទេញោម? និយាយឲ្យអស់ទៅ ស្មានតែអ្នកគេចង់មកនៅបារាំងតិចអ្នកណាស់ តែពេលខ្លះចង់ដែរ ព្រោះមិនបានណា មែនទេញោម? បាទ អញ្ចឹងពេលខ្លះដល់យើងនេះវាមិនប្រាថ្នាអីខ្លាំងទេ ប៉ុន្តែវាចេះតែដូចវាចិត្តទៅរុញឲ្យយើងមកដល់ហ្នឹងទៅ មកនៅបារាំង នៅកាណាដា នៅអាមេរិក នៅអូស្ត្រាលី នៅញូហ្សេឡង់ ហើយបើនិយាយឲ្យអស់ទៀតទៅ ជំនាន់យាយតាហ្នឹងក៏មិនបានតាពលពតទៀត ហើយនិយាយអញ្ចឹងអរគុណពលពតមែនទេ? ប៉ុន្តែបើអត់មានសង្គ្រាមហ្នឹងទេ យើងអត់មានបានទៅដល់ជំរុំដល់អីគេទេ អត់ទេ ហើយអត់បានមកនៅអីញ៉ៃញ៉ៃច្រើនទេ។ អញ្ចឹងបើយើងវិភាគទៅលើចំណុចនេះ បុណ្យចាស់យើងវាមានហើយ ញោមបងសបាយប្រើបុណ្យចាស់ហើយ បើញោមអត់សំបុណ្យថ្មីទេ តែអស់អាបុណ្យចាស់ហ្នឹងចប់ហើយ មែនទេញោម? ចប់មិនចប់? ចប់ហើយ។ ដើមស្វាយដាំមួយដើម បេះផ្លែវារាល់តែឆ្នាំ ដល់ពេលបេះយូរយូរទៅ ដើមវាដូចប្រែពណ៌ដូចចង់ងាប់ហើយ បើអត់ព្រមដាំដើមស្វាយថែមទៀតទេ ងាប់អាដើមហ្នឹងអស់ផ្លែស្វាយហើយ មែនញាតិញោម? យ៉ាងណាមិញគាត់នេះគាត់អត់ខ្វល់ទេ ចឹងគាត់ចាយវាអញ្ចឹង ចាយយូរយូរទៅដល់វាអស់ប្រាក់ចាយ ជាពាក់គេសិន ខ្ចីគេ អ្នកដល់ដំណាក់កាលខ្ចីគេហ្នឹងមិនសូវស្រួលទេណា ខ្ចីគេអានេះកុនការប្រាក់ អានេះមកទាញអានេះ ទាញអានេះមកកុនការប្រាក់ អានេះមកទាញអានេះ ទាញចុះទាញឡើងមកជាពាក់ទាំងលោកទៀត មកជាពាក់ទាំងលោកទៀត មានចូលប៉ុនជាពាក់ទៀត អរញោម ឥឡូវដល់ពេលកុនមែនតើណា ចូលប៉ុនជាពាក់សិនណា។ ឥឡូវមានញាតិញោមទៅជាពាក់អាត្មាច្រើនណាស់ណាញោម មកដឹងទេ? បើមិនមែនណា គាត់ថាដេចគុណណា កណាចង់ធ្វើចហាន់មួយពេលប្រគេនលោក ប៉ុន្តែដីលក់មិនតាន់ដាច់ ចាំមើលតែដីដាច់ កណាមកធ្វើចង្ហាន់មួយពេល ធ្វើម៉េចឌីគុណជួយបន់ឲ្យលក់ដីដាច់។ បាទ ហើយអាហ្នឹងជាពាក់អាត្មាហើយណា ដីអត់តាន់ដាច់ទេ តែដាច់តិចភ្លេច។ ឥឡូវនិយាយតាមឡាយឲ្យហើយ គេលោញោមលក់ដីដាច់ភ្លេច បាទ ហ្នឹងហើយ។ អាត្មាមិនដឹងបន់មិនទេ ជាបន់ទៅចឹង សុំឲ្យញោមលក់ដាច់ណាញោមណា លក់ទៅ លក់ទៅ លក់ឲ្យដាច់ទៅ ប៉ិនដាច់ដាច់អាហ្នឹងរឿងញោមទេ អាត្មាមិនដឹងទេ ប៉ុន្តែត្រូវចាំណាញោម ជាពាក់អាត្មាហើយណា អាហ្នឹងចឹង។ អឺចឹងមកដល់ពេលខ្លះយើងនៅជាមួយប៉ុនចាស់យើងពងសបាយរីករាយ កុំភ្លេចសំប៉ុនថ្មីថែម ឮទេញោម? សបាយរីករាយជាមួយកូននិងចៅ ប្តីប្រពន្ធ សបាយរីករាយជាមួយទ្រព្យសម្បត្តិ សបាយរីករាយជាមួយមុខរបរ សបាយរីករាយជាមួយកំណើតជាមនុស្ស ចឹងញោមកុំភ្លេចសន្សំបុណ្យបន្ថែម កុំឲ្យអាភាពដែលរីករាយហ្នឹងវាបាត់ចោលយើង ឮទេញោមណា? តែគាត់នេះមិញអត់ខ្វល់ទេណា ដល់ទៅពេលខ្ចីគេយូរទៅ គេមកទាអត់មានអីឲ្យគេ ឲ្យស្រែ ឲ្យដី ឲ្យជ្រូក ឲ្យគោ យូរយូរផ្ទះ យូរយូរទៅអស់អាលីងញោម អស់អត់មានសល់ទេ អស់ហើយ អស់ហើយណា អស់ហើយ អស់ហើយ អស់នៅមិញ អស់ហើយ អស់ហើយ។ ចឹងដល់ទៅពេលអស់ ធ្លាប់ផឹកស្រាទៅជាមួយមិត្តភ័ក្តិ ធ្លាប់ហៅផឹក គេនៅហៅទៀតទេ ហៅអីអត់មានអីចេញឲ្យផង ក្រហើយមែនទេញោម? ចឹងគេលេរាប់រកឈប់រាប់រកហើយ។ ចុះមនុស្សស្រីដែលគេពពាក់ពពូន គេសบายចិត្តនោះជាមួយយើងនោះ គេនៅមករកយើងទៀតដែរអត់ទេ? ពីមុនបង ដល់ឃើញវេទនាអញ្ចឹង អាគុកណាញោមណា ពីមុនបង ពីមុនបង ដល់បងវាអត់មានអីសោះ ចាប់ហើយ ធ្វើអត់ស្គាល់ហើយ អាហ្នឹងរឿងហ្នឹងវាអញ្ចឹង។ អាហ្នឹងរឿងហ្នឹងសប្ថ្ងៃហ្នឹងក៏វាអាចមានប្រភេទអញ្ចឹងដែរណាញោម។ យើងសបោមានទ្រព្យសម្បត្តិធនធាន មានបុណ្យស័ក្តិ ពេលខ្លះទៅនេះក៏គេចូលចិត្ត នោះក៏គេចូលចិត្ត ដល់តែចូលចិត្តយូរទៅ យើងអស់អីសោះ គេឈប់ចូលចិត្តយើង គេឈប់រាប់អានយើង ព្រោះយើងវាគ្មានប្រយោជន៍អីសម្រាប់គេ មែនទេញោម? ចឹងយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេ យើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេ បែបមានគេរអាក្រគេស្អប់ អត់ទេ យើងអត់ត្រូវការអញ្ចឹងទេ។ យើងត្រូវការថាបើរាប់រាប់ ក្រក៏រាប់ មានក៏រាប់ អាក្រក់ក៏រាប់ មុខមិនស្អាតក៏រាប់ មុខស្អាតក៏រាប់ មិនយ៉ាងអាហ្នឹងគុណភាពហ្នឹងវាបានយូរ។ តែបើយើងស្គាល់តែពេលមានយស័ក ស្គាល់តែមានទ្រព្យសម្បត្តិ ស្គាល់តែគាត់នៅស្អាត ដល់តែគាត់ធ្លាក់ខ្លួន យើងឈប់ស្គាល់ អាហ្នឹងយើងមិនមែនជាមនុស្សសំគួរដល់ការសែកគប់ទេ មែនទេញោម? តែបើសិនជាមនុស្សអាក្រក់ដូចគាត់មិញនេះ ដែលអត់ធ្វើអីសោះ ដែលអត់ខ្វល់អីសោះ ហើយធ្វើអំពើអនាចារផ្សេងផ្សេង ដល់ធ្លាក់ខ្លួន គេមិនមែននៅសែបគប់ទេ គេស្អប់ថែម អើឲ្យវាស្រឡះទៅ អត់រកស៊ីអីអានោះ បើកភ្នែកផឹក បើកភ្នែកផឹក វាល្មមហើយ ឃើញទេ? ចឹងដល់ធ្លាក់ខ្លួនអញ្ចឹង ដើរសុំទៀនណាញាតិញោម ដើរសុំគេតាមផ្ទះណា។ យើងគិតមើល កូនសេដ្ឋីទ្របដល់40កោត ឥឡូវទីបំផុតធ្វើអី? ទីបំផុតសុំទៀន។ ថ្ងៃមួយដើរទៅ វាជួបក្រុមចោរ500នាក់ ចោរ500នាក់ ដល់ទៅពេលចោរ500នាក់ឃើញបុរសហ្នឹង ក៏គិតណាគាត់កំពុងខ្វះខាត អញ្ចឹងបើហៅឲ្យធ្វើចោល ដល់ឆាប់មកហ្នឹងហើយ ដល់ឆាប់ក៏គេត្រូវគ្នា គេលបួងបុរសហ្នឹង។ ឥឡូវឯងធ្វើចោលហ៎ បើមិនចឹងទេ នៅតែដើរសុំគេតាមផ្ទះចឹង ធ្វើចោលទៅ ស៊ីស្រួលណាស់ រកស៊ីឆាប់មានណា ធ្វើចោលអាហ្នឹង។ ចោលមេចោលគេបបួល គេមានទីផ្សារបបួលហ្នឹងណា ធ្វើចោលស្រួលណាស់ តែយប់ឡើងយើងចាប់ផ្ដើមតែងខ្លួនទៅលួចហើយ ហើយកាលណាលួចបាន គឺយើងបានស្រួលណាស់ មិនពិបាកដូចអ្នកអត់ធ្វើចោលទេ ប្រឹងរពិបាកណាស់ ដល់គេបញ្ជោចុះបញ្ជោឡើងដូចសំដែរ សំក៏សំមេចោលធ្វើចោលដែរទៅ ឃើញទេញោម? គេធ្វើចោលស្ឆ្លាតណាស់ញោម។ ញោមជឿចោលឆ្លាតទេ? គេឆ្លាតបានគេធ្វើចោលកើត ចុះគាត់នេះអត់ឆ្លាតអីផងណា ស្អីក៏មិនចេះ អាល្អក៏មិនចេះ អាធ្វើចោលក៏អត់ចេះទៀត នៅវាចឹង វាកុនអាធ្វើចោលអត់ចេះទៀតណា តែទៅគេដែរ គេបបល់ទៅ តែបើឲ្យវាស្ទាត់ជំនាញអត់ស្ទាត់ទេ។ អញ្ចឹងគេប្រាប់ថា ឥឡូវយប់នេះចេញប្រតិបត្តិការទៅប្លន់ផ្ទះសេដ្ឋីមួយនេះ តែណែឯងកាន់បថៅនៅឈរមុខមាត់ទ្វារ ឲ្យតែម្ចាស់ផ្ទះចេញតាមមាត់ទ្វារហ្នឹង កាប់យកមកហ្នឹងហើយ។ អញ្ចឹងគេដាក់គាត់នៅមុខមាត់ទ្វារហ្នឹង ហើយនៅកាន់តែបថៅនៅមាត់ទ្វារ ឲ្យតែចេញមកអាសំពងហើយ។ ក្រៅពីហ្នឹង អា500នាក់ទៀតគេចូលទៅក្នុងហ្នឹងទៅ គេកោះទ្វារកោះផ្ទះខ្លះ គេយកទ្របយកអីគេបញ្ចេញអស់លីង នៅសល់គាត់ម្នាក់ឯងនោះ គេទៅអស់លីង នៅគាត់កាន់តែបថៅម្នាក់ឯង បើថាវាអត់ចេះសោះមកណាញោម។ ហើយនោះគេមិនហៅអីគេចោល គេសេរីចោលចាស់ចាស់ ឯងចោលថ្មីទៅចូលប្រែតទៀត មិនទាន់បានប្រាក់ខែពេញមកមិនដឹង ដល់ពេលម្ចាស់ផ្ទះគេផ្អើលឈូឆរទៅថាដេះប្លន់ហើយ ចោលនោះគេរត់អស់ទៅហើយ នៅគាត់នេះកាន់តែបថៅអត់មានរត់ទៅឯណាគេ ដល់គេបើកទ្វារមកប្រុងកាត់ បែនេះឃើញមនុស្សច្រើនភ័យពេករត់ទៅ ក៏គេចាប់បានត្រូវសំណំណាញោម។ អាខ្លះកែង អាខ្លះជង្គង់នេះ អាកែងជង្គង់មានតាំងពីហ្នឹងមកមិនស្រួល បើត្រូវមិនស្ទើរទេញោម។ ចាប់បានយកទៅព្រះរាជា ថ្វាយព្រះរាជា ព្រះរាជាច្បាប់ប្រទេសកាលនោះ ក្រុងរាជក្រឹសណា ព្រះបាទពំពិសារាជលោកអ្នកគ្រប់គ្រងដែននង ចឹងមានច្បាប់មួយ ឲ្យតែចោលចាប់បានគឺកាត់ក្បាលចោលហើយ ឲ្យតែចោលចឹងបាន មិនសូវមានចោលកម្មទេញោម។ ញោមអើយ 33នាទី អត់សូវមានចោលកម្មទេ បើចាប់បានសម្លាប់ ចឹងដល់ចាប់បានមកបកគលមកឲ្យ ត្រូវដាក់ទោសប្រហារជីវិត គឺកាត់ក្បាលចោល។ ចឹងមុននឹងកាត់ក្បាល ឲ្យពេជ្ជឃាតដឹកដោយអតេះជុំវិញក្រុង ហើយបង្ហាញថាហ្នឹងហើយចោលអាហ្នឹង ក្បួនហ្នឹងគេធ្វើដើម្បីឲ្យអ្នកទាំងឡាយឃើញរៀងណាញោម កុំឲ្យធ្វើចោល ព្រោះតែធ្វើចោលស្លាប់ហើយ។ ដឹកជុំវិញក្រុង ស្រាប់មានកូនសេដ្ឋីម្នាក់ឈ្មោះនាងសុលក្សា ឈ្មោះអញ្ចឹងណា សុលក្សា សដាសោលោសដាសា សុលក្សាឈ្មោះអញ្ចឹង នៅលើប្រាសាទមើលមកឃើញចោលនេះស្គាល់ហ្មង ទេកូនរបស់សេដ្ឋីតា ពីមុនមកធ្លាប់ញ៉ែគ្នាដែរណា បានស្គាល់ហ្នឹង។ គាត់និយាយចឹងទៅមកឆាប់យល់ គេធ្លាប់ស្រឡាញ់គ្នាណាញោម។ បាទ ន័យថាបុរសហ្នឹងកាលពីឪពុកនៅ ហើយគាត់ហ្នឹងកាលពីមុនហ្នឹងធ្លាប់ស្រឡាញ់គ្នា ហើយដឹងតែហ្នឹងសេដ្ឋីហើយ តែដល់នោះឡើងជាសេដ្ឋីទៅ វាភ្លេចរឿងស្រឡាញ់នាងហ្នឹងទៅ វាអាឡ័យតាវាអាឡ័យតាវែងគ្រប់ម៉ូតពេកនោះញោម ភ្លេចនាងសុលសា។ ដល់សុលសាឃើញស្គាល់ហ្មង ស្គាល់ប្រាប់អ្នកបម្រើថាយកនំ យកនំនឹង4ដុំនៅក្នុងកាពីថានំសំប៉ុន្តែសំមិនទេនំ4ហ្នឹងយកទៅប្រាប់ថាប្រាប់ពេជ្ជឃាតផងថាយកនំហ្នឹងឲ្យគាត់ពិសាហើយគាត់ពិសាឆ្អែតចាំសម្លាប់គាត់ទៅខ្លាចគាត់អត់មានអីហូបឆ្អែតនៅក្នុងពោះហេវហើយងាប់វាក្រែលោវាមិនសូវស្រួលណាពីដើមសម័យប៉ុលពតថ្មលឺយាយតាខ្លះនិយាយដែរណាថាមុនងាប់សុំហូបផងហេវណាកុំឲ្យងាប់ទាំងហេវក្រែលោកើតមកជាតិទៀតហេវរហូតអើប៉ុន្តែគ្មានទេតែកើតជាតិទៀតវាមិនដែលអង្គុយហេវរហូតទេញោមបើយើងពីមុនអីណោះហេវរហូតដូចគ្នារាល់ថ្ងៃនេះតែដល់ហ្មងដឹងតែទៅហេវហ្មងអាត្មាគិតយូរយូរទៅអាណិតតែកាពះអាត្មាញោមនៅអាណិតកាពះមិនទេកាលមកពីខ្មែរមកកាណាដាអាកន្លែងកាណាដាយប់ខ្មែរភ្លឺអាម៉ោងគេឆាន់ម៉ោងឯងរេះសឹងហើយដល់អាម៉ោងខ្មែរនោះគេសឹងស្រាប់ម៉ោងឯនេះឆាន់ចឹងកាពះនេះគេងាប់អញត្រូវដាក់ឥឡូវទៅដេកឯងត្រូវដេកឥឡូវមកដាក់ទៀតនៅមួយខែនោះវាស៊ាំហើយវាស្គាល់កាណាដាហើយដល់នោះកាពះនោះវាស្គាល់កាណាដាស្រាប់ដល់ឥឡូវមកបារាំងកាពះឡប់ទៀតអាម៉ោងឯងដេកដាក់មកទៀតចឹងមិនតាមសូវស្រួលប៉ុន្តែយើងហេវរាល់ថ្ងៃមែនទេហ្នឹងហេវរាល់ថ្ងៃប៉ុន្តែចំពោះនាងនឹងគិតថាឲ្យគាត់ហូបពេញពោះទៅចាំស្លាប់គាត់ទៅមិនអីទេព្រោះអាណិតគាត់ធ្លាប់ទោះបីគាត់អាក្រក់យ៉ាងណាក៏ធ្លាប់ស្រឡាញ់គ្នាដែរមានការអាណិតណាញោមអាក្រក់យ៉ាងណាក៏នៅតែធ្លាប់នឹកឃើញអនុស្សាវរីយ៍កាលអូនញ៉ែបងក៏បងញ៉ែអូននឹងនៅនឹកឃើញចឹងដែរមិនមែនដាច់ផឹកអីទេទោះបីមានប្តីមានប្រពន្ធរៀងខ្លួនក៏នៅតែនឹកឃើញអាត្រង់ហ្នឹងដែរមែនទេញោមណាញោមធ្លាប់នឹកឃើញហ្នឹងទេបាទធ្លាប់នឹកឃើញទេណាបាទមិននឹកឃើញទេមនុស្សមិនណាដាច់ផឹកទេបើគាត់ថាធ្វើម៉េចកាលៈទេសៈនឹងពេលវេលាមិនឲ្យអនុញ្ញាតឲ្យអូនជួបបងណែឃើញទេឃើញទេណាឃើញពេលខ្លះអាណិតចឹងដែរតើដល់ពេលបាននំមកហើយគិតតែហូបគេប្រាប់ថាលោកពេជ្ជឃាតនោះសេដ្ឋីនីនោះគាត់ប្រាប់ថាជូននំនេះគាត់ពិសាសិនហើយចាំយកទៅស្លាប់ចោះឲ្យគាត់ហូបពេញពោះសិនឲ្យទៅគាត់ពេជ្ជឃាតហ្នឹងក៏អនុញ្ញាតឲ្យហូបសិនណាញោមបុរសម្នាក់ដែលត្រូវគេយកទៅប្រហារជីវិតហ្នឹងណាគាត់យល់គាត់ថាទោះស៊ីឆ្អែតគង់ងាប់អត់ស៊ីក៏គង់ងាប់ចឹងមិនដឹងជាស៊ីបានប្រយោជន៍អីផងគង់ងាប់ទៅដែរនៅបច្ច័យដន់អីព្រះមោគលានលោកចេញពីសមាបត្តិលោកមើលទៅឃើញបុរសហ្នឹងបើអត់បានដាក់ទៀនបន្តិចទេស្លាប់ទៅនរកហើយព្រោះអត់មានបុណ្យសោះហើយនរកហើយតែបើសិនជាបានដាក់ទៀនបន្តិចមិនបានជាទេវតាជាន់ខ្ពស់ក៏បានជាទេវតាត្រឹមចាក់តុមហាដែរចេញទៅបិណ្ឌបាតពងថាអញ្ចឹងថាស៊ីក៏ងាប់មិនស៊ីក៏ងាប់អញ្ចឹងនំនេះមិនដឹងស៊ីធ្វើអីស្រាប់ដល់ឃើញព្រះមោគលានលោកនិមន្តកាត់ហ្នឹងក៏គិតថាអាត្មាអញមិនយកនំនេះបរិភោគទេតែអាត្មាអញយកនំនេះទៅដាក់បាតព្រះសង្ឃវិញឃើញទេញោមបើគេលោផ្លឹកកន្លែងតែមើលអតីតកាលអាត្មានាំឲ្យនឹកឃើញស្អាតតែនឹកឃើញរហូតលែងមិននឹកឃើញលោកនេះបាទដល់ពេលអញ្ចឹងញោមដល់ពេលឃើញប្រសង់អញ្ចឹងលោកគាត់កើតក្នុងចិត្តគាត់ថាកាលអញមានទ្រព្យច្រើនមិនដែលនឹកឃើញធ្វើបុណ្យសោះឥឡូវទ្រព្យក៏អស់ស្អីក៏អស់ចង់អស់ដល់ជីវិតទៀតហើយនំមានប៉ុណ្ណេះចង់ជ្រះថ្លាបំពេញបុណ្យប្រគេនលោកតែម្ដងអញ្ចឹងគាត់ក៏យកនំហ្នឹង យកទៅដាក់បាតព្រះអីមិញព្រះមោគលានចាំតើមិនចាំណាមិនចាំណាចាំសោះណាដាក់បាតព្រះមោគលានអស់នឹងជ្រះថ្លាណាធ្វើការចេញចិត្តធ្វើងាប់ឡូវហ្នឹងហើយហ្នឹងជ្រះថ្លាមិនញោមនៅយើងដល់ឃើញក្តាមឈូសចាប់ដើមភ័យដែរណាហ្នឹងហើយអញ្ចឹងដល់ហើយចាប់ដើមធ្វើបន់ទៅជ្រះថ្លាញោមយល់ពាក្យជ្រះថ្លាទេធ្វើបន់ទៅជ្រះថ្លាទេយទានទៅជ្រះថ្លាវត្ថុទានទៅជ្រះថ្លាហើយញ៉ាំងចិត្តក៏ជ្រះថ្លាដាក់បាតអស់ទៅព្រះមោគលានលោកដឹងថាក្រែងលោចិត្តរបស់បុគ្គលនេះមិនជ្រះថ្លាលោកបាននំហើយលោករកកន្លែងគង់ហើយឆាន់នៅមុខគាត់នោះនៅមុខបុរសនោះគាត់សប្បាយចិត្តណលោកម្ចាស់ឆាន់ភ្លាមភ្លាមដូចញោមដែរហ្នឹងប្រគេនហើយឃើញឆាន់ដូចរឿងអហើយបើដាក់ឲ្យនៅអដែលមិនសូវស្រួលក្នុងចិត្តដឹងចឹងអញអត់យកមកឲ្យកដាលធុងមកយកមកអត់មានកដាលធុងបែរអត់ដែរញោមស្គាល់ពាក្យកដាលធុងដែរពេញនិយមហើយអាហ្នឹងពាក្យហ្នឹងអញ្ចឹងដល់ពេលគាត់សប្បាយចិត្តតែមិនប្រកែករឿងងាប់ទេពេជ្ជឃាតក៏អូសទៅស្លាប់ចោលទៅតែចិត្តហ្នឹងចិត្តប៉ុនហើយណាបានធ្វើប៉ុនហើយប៉ុនហ្នឹងវាតិចទេឃើញទេអត់ច្រើនទេប៉ុនតិចទេទៅបានស្លាប់ពីហ្នឹងទៅកើតនៅចតុមហាដាច់ក្បាលមិញណាចតុមហារាជការកើតជាអរុក្ខទេវតាជាន់ទាបតែទេវតាហ្នឹងពាក់កដាលទេវតាពាក់កដាលប្រែតឃើញអត់ស្រឡះទេញោមអត់ស្រឡះទេណាដល់ពេលថ្ងៃប្រែតពេលយប់ទេវតាមិនចឹងញោមបននៅវាតិចពេកណោះដល់អញ្ចឹងទៅវាចែកគ្នាដាច់តែទេវតាជាន់ទេពហ្នឹងហើយជាអរុក្ខទេវតាផងដល់ពេលថ្ងៃជាប្រែតផងឈ្មោះថាខេតោបមាប្រែតឈ្មោះអញ្ចឹងហ្នឹងហើយខេតោបមាប្រែតដែលយប់ទេវតាមានវិមានមានទឹកសម្បត្តិអីដល់ថ្ងៃឡើងរងទុក្ខវេទនាលំបាកក្រៃលែងមនុស្សយើងពេលខ្លះយើងអាចវិភាគបានចំណុចនឹងដែរតែពេលខ្លះថ្ងៃឬក៏យប់ពេលខ្លះយើងអាចពិបាកយើងអាចសុខស្រួលហើយពេលខ្លះវាវិភាគមើលប៉ុននឹងដែរណាញាតិញោមហើយនឹងបាបកម្មនឹងដែរមែនទេញោមណាហ្នឹងហើយស្រាប់តែថ្ងៃមួយពេលជាអរុក្ខទេវតាសញ្ជឹងមើលថាខ្លួនហ្នឹងវារស់ដោយបុគ្គលណាដែលញ៉ាំងឲ្យគាត់បានធ្វើប៉ុនហ្នឹងមើលទៅអ្នកឃើញនាងសុលក្សាហើយក៏ធ្លាប់ស្រឡាញ់គ្នាដែរសុលក្សាហ្នឹងក៏ទៅចាប់សុលក្សាហ្នឹងទៅវិមានរបស់ខ្លួនទៅអស់7ថ្ងៃខូចអត់ព្រមកែអត់ព្រមកែអស់7ថ្ងៃម្ដាយនាងឪពុកនាងរឆ្លេឆ្លាពេញហ្នឹងយកមកដឹងទេកាលហ្នឹងរត់បើមណារត់ឃើញកូនណាហ្នឹងរអត់ឃើញបានមហាជនថាឥឡូវចង់ដឹងទៅសួរព្រះមោគលានទៅលោកមានរិទ្ធលោកអាចដឹងម្ដាយរបស់នាងក៏ទៅប្រាប់សួរនាំលោកម្ចាស់កូនខ្ញុំកណានៅឯណាតើកុំទៅភ័យអី7ថ្ងៃទៀតមកវិញហើយមកវិញមកនៅវត្តវេលវ័នហ្នឹងមកហើយគាត់ថា7ថ្ងៃទៀតអញ្ចឹងគាត់ចាំ7ថ្ងៃទៀតឯនេះទៅនៅស្រឡាញ់គ្នាគេហ្នឹងដោយសារអញ្ចឹងញោមអូអស់ទៅហើយថ្ងៃទី7ក៏នាំនាងសុលសាមកវត្តវេលវ័នព្រះពងទេសនាមកដាក់នឹងក្រោយបរិស័ទហ្នឹងមនុស្សម្នាទាំងឡាយគេឃើញប្រងព្រាតឯសួរថានាងឯងមកពីណាម្ដាយនាងឯងរច្រើនណាស់ណាបាននាងនឹងប្រាប់ទាំងមកពីកន្លែងទេវតានោះគាត់ពីមុនគាត់ធ្លាប់កើតជានេះឥឡូវគាត់ទៅកើតជានោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសេចក្តីនឹងម្ដងទៀត រឿងរ៉ាវហ្នឹងកើតពីជាតិមុន ដោយសារអញ្ចេះកម្មអញ្ចេះ បានលោកលើកឡើងអំពីចំណុចថា ព្រះអរហន្តឬព្រះសង្ឃគឺជាស្រែធរហ្នឹង ធរខាងដើមមិញណាញោមណា តិចភ្លេចធរហ្នឹងទេសធរហ្នឹងតា តិចភ្លេចរឿងហ្នឹងណា ហ្នឹងហើយ។ ព្រះអរហន្តឬព្រះសង្ឃទុកដូចជាស្រែ ទាយកនិងទាយិកាគឺជាអ្នកភ្ជួររាស់ ឯតេយទានគឺជាពូជ ឃើញទេញោម? ឥឡូវដល់ចំណុចនេះ អាត្មាចង់បំបែកឲ្យយល់បន្តិច។ ចឹងព្រះអរហន្តហើយនិងព្រះសង្ឃ ដូចអាត្មានេះហៅថាព្រះសង្ឃដែរ សមតិសង្ឃ សមតិសង្ឃបានន័យថាសង្ឃដោយសន្មត់ ព្រោះមិនមែនព្រះអរហន្តមកបួសទេ យល់ទេញោម? គេសរសើរនៅជោ គេបង្អាប់នៅមុខកញើខ្លះដែរ អាហ្នឹងគេហៅថាសមតិសង្ឃ យល់ទេញោម? យល់មិនមែនឲ្យតែមកបួសព្រះអរហន្តទេណា ឲ្យតែមកបួសលះខ្ទេចមិនមែនទេ មូសខំក៏នៅតែឈឺដែរ ឃើញទេញោម? ហើយបើតិចលងាដូចគ្នា ដូចតែគ្នាហ្នឹង។ អញ្ចឹងអាចិត្តយើងវានៅតែគេសរសើរសបាយ មានលៀបសបាយ អត់លៀបមិនសូវសបាយ ឃើញទេញោម? ដូចយើងមកអញ្ចឹងទៅ មើលទៅប្រាសាទនាងខ្មៅ ញោមញោមមកទៅសបាយចិត្ត អូឯងអត់នៅក៏លោកកូនចៅមានអីឆាន់ដែរ ហើយដល់ពេលយើងអត់នៅ ហើយញោមអត់ទៅវត្តនោះទៀត ចប់អេវ៉ាំងបរោយ មិនសូវសបាយដែរណាញោម។ ចឹងបានថាញោមខ្លះមិនទាន់ដឹងអាត្មាមកក្រៅប្រទេសទេ នៅអាឆាតសួរតាម page នឹងនៅឡើយ តាម Facebook នៅឡើយ ដូចគុណស្អែកនៅវត្តទេ? ដូចម្សិលមិញសួរស្អែកនៅវត្តទេ ថានៅវត្តនេះនៅបារាំងហ៎ បាទ។ អេបើដូចគុណអត់នៅ អត់ទៅ អត់ស្រឡះទៅនោះ អត់អីឆាន់ទៅ អាហ្នឹងអញ្ចឹង បាទ។ ចឹងពេលខ្លះវានៅអាសបាយ នៅអាទុកអាសុកហ្នឹងជាមួយគ្នា ព្រោះជាបឋជនដូចតែញោមចឹងដែរណាញោមណា។ តែលោកថាព្រះសង្ឃ អរិយសង្ឃ សមតិសង្ឃគឺជាស្រែ ឯញោមទាយុទាយកាជាអ្នកភ្ជួររាស់។ ពាក្យតែភ្ជួររាស់ គឺជាអ្នកធ្វើដីនឹងយ៉ាងណា ដើម្បីឲ្យដីនឹងមានជីវជាតិ ឃើញទេញោម? ភ្ជួររាស់មិនអញ្ចឹងឲ្យដីទលាយ ចំណន់ញោមដឹងភ្ជួរដឹងរស់ហើយ ចំណន់ក្រោយក្រោយបែបមិនដឹងទេអាភ្ជួររស់ហ្នឹងនោះ ចំណន់អាត្មាដឹងហើយ បើថាក្រោយទៀតប្រហែលជាមិនដឹងទេអាភ្ជួររស់។ ស្រុកខ្មែរយើងឥឡូវលែងភ្ជួររស់ហើយ គេភ្ជួរម៉ាស៊ីនអីណា ហើយក៏រស់ម៉ាស៊ីនដែរ។ អញ្ចឹងពាក្យតែភ្ជួររស់ ញោមហ្នឹងអ្នកធ្វើដីដាក់ជីវជាតិឲ្យវាមានជីវជាតិឡើង។ អញ្ចឹងអាត្មាមានតួនាទីជាស្រែ ញោមមានតួនាទីជាអ្នកភ្ជួររាស់ ឃើញទេញោម? ភ្ជួររាស់ស្មើនឹងដាក់ជីដាក់ទឹកឲ្យគ្រប់គ្រាន់។ អញ្ចឹងបានជាអ្នកបួសរស់អាស្រ័យញោម ញោមត្រូវការប្រគេនស្បង់ជាពរ ញោមត្រូវការប្រគេនថ្នាំសង្កូវ ញោមត្រូវការប្រគេនបច្ច័យ4 ញោមត្រូវការប្រគេនសេនាសនៈសង្ឃ ឃើញទេញោម? ហើយបើញោមមិនប្រឹងភ្ជួររាស់អាហ្នឹង ចប់ហើយស្រែនោះ គ្មានស្រែឲ្យញោមភ្ជួររាស់ទៀតទេ មែនទេញោម? ប្រហែលជាអស់អ្នកបួសបន្តហើយ ព្រោះញោមមិនបានភ្ជួររាស់ទៀតទេ មែនទេញោម? អញ្ចឹងអ្នកភ្ជួររាស់ហ្នឹងគឺស្មើញោមហ្នឹង និគុណមិនទៅល្ងាទេ ក្តៅទេ ឃើញទេ? ដេគុណកណាប្រកេនជាព ដេគុណកណាប្រកេនចហាន់ ដេគុណកណាប្រកេននេះប្រកេននោះ ក្នុងការប្រើប្រាស់របស់ព្រះសង្ឃហ្នឹង អត់ញាតញោមមិនមានអ្នកប្រកេនឡើយណាញោមណា។ ចឹងញោមទាយុទាយិកានេះគឺជាអ្នកភ្ជួរនិងអ្នករស់ ឃើញមិញភ្ជួររស់មិញបានមកកណោនេះ ភ្ជួររស់នេះសើមានស្អីទេ នេះភ្ជួររស់នេះ អឺនេះភ្ជួររស់មួយលោកគ្រូម៉ាក់សីធ្វើពហិនេះ ឃើញបងភ្ជួររស់ហើយ ដល់ពេលតេយទានរបស់ញោមជាពូជ តេយទានគឺទានដែលកើតមាន បានមកដោយធម៌ ប្រកបដោយធម៌ កើតឡើងដោយធម៌។ ស្លាប់លឺហ៎ញោម តែយទានចឹង សិតតែដោយធម៌ទាំងអស់ហើយ។ ចឹងបានមកនឹងទេយទានទុកដូចជាពូជ ពូជយកទៅសាបព្រោះនៅឯណា? សាបព្រោះលើដីញោមពងរស់។ ឯដីហ្នឹងជាស្អី? ជាស្រែ។ ស្រែអី? ស្រែប៉ុន ឃើញទេញោម? ចឹងបរោះមិញខេតោបមាមិញ គាត់បានយកនំ 4 ដុំហ្នឹង យកមកប្រគេនព្រះមោគលាន។ ចឹងព្រះមោគលានជាអី? ជាស្រែ។ ឯបុរសម្នាក់មិញជាអី? ជាអ្នកជួលរស់។ ចឹងខំយកពូជហ្នឹងយកមកដាក់ក្នុងស្រែហ្នឹង ដើម្បីអី? ឲ្យដោះពូជហ្នឹងមកវិញ។ ចឹងពូជដែលដោះមកបានជាទេពតា រុក្ខទេពតាពេលយប់ តែបុណ្យបានប៉ុណ្ណឹង បាបអកុសលវាច្រើន ប្រែតពេលថ្ងៃ។ ឃើញទេញោម? យល់ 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 បើយល់ ចាប់ដើមយល់ ព្រោះជាតិ 1 ម៉ោងហើយយល់។ ចឹងបានន័យថាញោមជាអ្នកមានតយទាន តយធម៌ហ្នឹងកើតឡើងដោយធម៌ បានមកដោយធម៌ យកមកសាបព្រោះគឺជាពូជ។ ឥឡូវពូជនេះញោមដាំនេះ មិនមែនដាំឲ្យអាត្មាទេ ដាំខ្លួនឯងនឹងបានពូជខ្លួនឯងតែប៉ុណ្ណោះ អត់មានទៀមទាយកពីនរណាវិញទេ មែនទេញោម? បរោះដែលគេយកទៅសម្លាប់ គាត់ដាំពូជនេះដាំដោយខ្លួនគាត់។ បើគាត់ហូបធ្វើអី? បើគង់ងាប់ដដែល មែនទេញោម? ហូបធ្វើអី? គាត់តែឆ្អែតតាមផ្លេតហ្នឹង គង់ងាប់ដដែល។ តែបើយកបំពេញបុណ្យជាមួយនឹងលោកព្រះមោគលានហើយ ឃើញទេ? ឃើញផលដែលត្រូវបានមកគាត់ទេ? បើសិនតែគាត់ហេវស៊ីសិនស៊ីឲ្យងាប់ដដែល ប្រហែលជាម្លោះអត់បានជាអរុក្ខទេវតាទេ មែនទេញោម? មែនចេះ។ ឥឡូវយើងមកភាពវិភាគមកយើងវិញ ហូបរាល់ថ្ងៃតែញោម រាល់ថ្ងៃហើយ ដល់ហូបរាល់ថ្ងៃ សល់អី? សល់ចាស់ សល់ឈឺ ហើយរួចតែពីសល់ឈឺ សល់ស្លាប់។ អញ្ចឹងបើហូបរាល់ថ្ងៃ ប្រើប្រាស់រាល់ថ្ងៃ ចាប់អាចំណែកបន្តិចមួយនៃចំណែកញោមប្រើប្រាស់រាល់ថ្ងៃ យកមកធ្វើជាពូជ ហើយញោមអាសាទៅភ្ជួររាស់នៅនឹងស្រែ ប្រកាសនឹងពូជហ្នឹងវាអាចនឹងដុះបន្តទៀត មែនទេញាតិញោម? បុណ្យគឺផលសជាញាតផៅ បាបគឺផលខ្មៅបោសម្រុក ជីវិតសោយផលទុកឬសុខ លំបាកស្រណុកកើតពីកម្ម។ ដាំស្វាយបេះស្វាយដោយខ្លួនឯង ដាំស្លែងបេះស្លែងជាប្រចាំ បេះផ្លែពីដើមដែលខ្លួនដាំ ផលកើតពីកម្មដែលខ្លួនធ្វើ។ សូមអនុមោទនា។ ចឹងបើញោមយកពូជនឹងយកដាំដោះហើយ ដាំពូជអី? ដាំពូជជ័យវរៈញ៉ែចពបានមកវិញរូបស្អាត។ ពូជជ័យវរៈញោមគឺសម្បុរល្អនឹង ដាំពូជជ័យវរៈហើយ មិនមែនតែប្រគេនលោកទេ ជូនអ្នកមានសិលណាក៏ដោយ ចង់បានសម្បុរស្អាត ប្រគេនកណាត់ទៅ គេទេញោម តបតែងកាយហ្នឹង។ ចង់បានអាយុ ចង់បានអាយុវែង ថ្នាំសង្កូវកែរោគជូនលោកអ្នកមានសិល យាយតាមានសិល ប្រសង់ក៏ដោយ ជួយកែរោគបានមកវិញគឺផលអាយុវែង ឃើញទេ? ពលៈកម្លាំងមមមួន ធ្វើម៉េចឲ្យបានកម្លាំងមមមួន? បិណ្ឌបាត ឃើញទេ? បាយទឹកហ្នឹងទៅហូបបាយហើយមានកម្លាំង មែនទេញោមណា? ហើយអត់មានបាយហូបហ្នឹងចង់ទុនដែរ តែមានបាយហូបមានកម្លាំង ចឹងអាហ្នឹងបានទៅកម្លាំង ឃើញទេ? សុខៈសេនាសនៈ មានទីជំរក ភ្លៀងក៏មិនទទឹក ក្តៅក៏មិនភ័យ អាហ្នឹងបានសុខរហូតទាំងយប់ទាំងថ្ងៃ។ បើចឹងបើចង់បានអាហ្នឹង ដោះដូរពូជហ្នឹង យកពូជហ្នឹងទៅដាំមកបានពូជហ្នឹងហើយណាញាតិញោម ញាតិញោមយល់។ ចឹងសូមឲ្យពូជដែលញោមដាក់ទាំងអស់ ពូជហ្នឹងគឺពូជបុណ្យ បានមកវិញក៏ជាពូជកើតចេញមកអំពីបុណ្យនឹងដែរ។ សូមអនុមោទនា។ ព្រះសម្មាសម្ពុទ្ធសម្ដែងធម៌នៅវត្តវេលវ័នចប់ អ្នកទាំងឡាយស្ដាប់ធម៌នោះបានមគ្គបានផលច្រើននៅក្នុងសេចក្តីនោះ។ អញ្ចឹងធម្មទានថ្ងៃនេះក៏ដូចគ្នា សូមឲ្យបានជាប្រយោជន៍ បានជាបញ្ញាសម្រាប់ញោមញាតិអ្នកស្ដាប់នៅទីនេះ និងស្ដាប់តាមអនឡាញទាំងអស់គ្នាផងណាញោមណា។ សូមអនុមោទនា។ អញ្ចឹងការសម្ដែងធម៌ទេសនាមានការលើសលាស់ខ្វះខាតយ៉ាងណា សូមអស់លោក សប្បុរសខន្តីអភ័យទោសដោយក្តីអនុគ្រោះ សូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នា សូមអនុមោទនា។ អយ៉ាងសង្កពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះ អេវ៉ាំង។